បាទជម្រាបសួរមកដល់ភូមិកទួតព្រះអកទួតនៃភូមិកទួតបាទនិយាយពីជូនោះជូខ្វាក់ភ្នែកបាទជូចេញមរិចមកបងប្អូននេះបាទខ្ញុំភ្លក់អមិញដាក់ទៅឡើងឆ្អិតកកបងប្អូនបាទនេះខ្ញុំភ្លក់ឲ្យមើលជប់ឥឡូវប្រពន្ធខ្ញុំភ្លក់ណែកទួតជូចេញមរិចបងប្អូនបាទភ្លក់មើលអូនហើយមកបាទហ៎អើជូជូអានឹងក្លុកអំបិលម្ទេសអូក្លុកអំបិលម្ទេសបាទអូនមានថងឯងនេះយកមានតែអូនបាទហើយយើងទិញគេ2000បាទឲ្យម្ចាស់ណែម្ចាស់កតួតអូអាប្រុសនេះធំប៉ុណ្នេះហើយប៉ុណ្នេះហើយអូហើយមិនញ៉ាំស្គាល់ក្របច្រើនពេកទៅបានវិញខូចអស់នោះបាទណែឡូវហ្នឹងម្ចាស់កតួតពងបេះកតួតបាទស្រីមេស្រីនេះប្រុសហ្នឹងងាយកត់ដឹងតើបាទទេនេះនេះមើលកត់បាទនេះកតួតអូនេះបេះហ្នឹងណែកត់ថាកុំច្រឡំថាស្រីកត់ប្រុសទេអូកត់លីចរុងបាទអូមិញខ្ញុំស្មាននិយាយគុំពេកបាទណែបាទនឹងអ្នកបេះកតួតហ្នឹងមិនមែនស្រីទេបងប្អូនកត់ប្រុសទេបាទប្រពន្ធកថាខ្ទើយបាទណែតាលាសពតគេថាមនុស្សស្រីបាទបើមនុស្សស្រីអត់ពាក់អាវនេះជុំចិត្តម៉ាឡេប្រុសលីសរងគ្រប់គ្នាអូអូនេះមិនម៉ាឡេណានេះខ្មែរតាបាទនេះបងប្អូនកទួតបាទថ្ងៃនេះយើងទិញ2000បាទហើយខ្ញុំកាត់មានកទួត2-3ដើម2ដើម3ដើមបាទបាទណាស់នេះបាទខ្ញុំតែបើមានកូនទុកលក់កូនខ្ញុំអាយ៉ាបើមានកូនទុកលក់ខ្ញុំមានតែទូតបាទអត់មានដល់អត់ទៅដល់ហើយដល់ដើមបាទណែខាងនេះក៏កតួតដែរបងប្អូននេះចាបាទកតួតបាទម្ល៉េះយើងមានអីទេក្រានផ្ដិតណែជូននៅកតួតជូនបងប្អូនបាទគឺតាស្រុកកតួតបាទមាននំឃុំថ្មីទេបងប្អូនបាទហើយនៅជាប់នឹងកតួតនឹងគឺ7បាទ7កាចេញមរិចកតួតកាចេញមរិចហើយដល់មើលទៅក្នុងស្រះកឆែតបាទបាទកឆែតបាទសាតគ្រឿងឆ្ងាញ់បងប្អូននៅដល់គាត់ពីកឆែតមកមានបាទកំប៉ែកកំប៉ុកមានក្តាតអានេះ organic ក្តាតនេះបងប្អូនចឹងមកតបលែធម្មជាតិបាទແມ່ប៉ាមានអីទៅក្រើនជូនថាថ្ងៃហ្នឹងអណ្ដាតខ្ញុំរំឲ្យបងប្អូនគឺថាអណ្ដាតរំហ៎បាទແມ່ឆ្ងាញ់បាទបាទប្រពន្ធបានហើយកតួតបាទណែកតួតឯក្នុងមុខប្រពន្ធខ្ញុំសត់គ្នាបាទកតួតអូមុខអូនណែអត់សត់កតួតទេចុះតួតគេស្អាតស្អីមើលអូកតួតស្អាតជាងមុខអូនបាទហ្នឹងហើយបាទណែកែ12ថ្ងៃទី14ឆ្នាំ2022នៅភូមិថ្មីទិញកន្ទួតជូចេញមរិចជូនបងប្អូនណែប្រសាបាទអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទបាទជម្រាបសួរចេញកចេញពីកន្ទួតមកដល់កពើជៀនចាហើយយ៉ាអាបុកអំបិលអានោះអំបិលក៏ដឹងលក់ដែរលក់អូនបាទមកមកពេញបានមកពេញនោះអាលើនោះ1500អាទូចនោះហើយ1000អាក្រោម10000បាទនេះអំបិលបុកអំបិលម្ទេសគេដាក់អើយរត់ឌីអេដាក់រត់ឌីដាក់ហៃប៊ីបាទតែអំបិលម្ទេសនេះមិនមែនក្រាន់តែអំបិលហើយម្ទេសហឹមចៅធ្វើទេគេដាក់រូឌីហើយគេដាក់ណែហៃប៊ីបាទរូឌីហៃប៊ីម្ទេសអំបិលមានដាក់សៅជប់ដែរដាក់សៅជប់ទៀតដាក់អំបិលទេអូដាក់អំបិលទេចាអូមិនចុះដាក់តែរូឌីអូអារូឌីតទេនឹងបាទអាធំហ្នឹងអាលើហ្នឹង1500អាទូចទូចហ្នឹង1000អាធំនេះ10000បងប្អូនបើចង់កំងណែតាក់តងខ្មែរគោមខ្ញុំបាទមកខ្មែរគោមខ្ញុំបាទនឹង
ណែកំងជូនបាទណែអូវណៃបាទឆ្ងាញ់ហើយបងប្អូនហើយកពឹសជៀននេះគឺថា fresh homemade គឺ fresh បងប្អូនគឺថាឆ្ងាញ់ចេញម្រេចបាទហើយណែយើងតណប់ជាមួយនឹងជ្រក់ល្ហុងការ៉ុតម្ទេសបាទអូសតើគ្រឿងឆ្ងាញ់ថ្ងៃនេះបងប្អូនណែចុះកពឹសជៀនហ្នឹងបាទប្រទេសម៉ាន500ខ្មែរអូ500ខ្មែរបាទថ្ងៃចាំមើលខ្ញុំមើលណែអូនបងទិញកពឹសជៀនលេបទឹកមាត់ញ៉ាំណែមកប្រទេស500ខ្មែរមកប្រទេស500ខ្មែរទិញ4មកនេះឲ្យខ្ញុំ6មកយកផ្ញើអ្នកផ្ទះបាន1 2ស្រួយឆ្ងាញ់ទុកគេ6បាទ3,000បាទណែអត់យកទេខ្ញុំអត់យកជ្រក់ទេខ្ញុំធ្វើខ្លួនឯងបាទយកតែគ្រាន់6ហ្នឹងចា៎បាទបងប្អូនណែកាទួតញ៉ាំជូរចេញម្រេចដល់យើងញ៉ាំជៀនកពឹសណែឆ្ងាញ់ចេញតៅសន់បាទនោះកាទួតហើយឥឡូវបានកពឹសជៀនបាទហើយរឿងលុយអូនចេញសិនទៅបងអ្នកក្របាទមើលមុខអ្នកជៀនកពឹសជៀនស្អាតបាទស្អាតខ្លាំងស្អាតខ្លាំងយកព្រឹកលោកបបចាបាទព្រឹកលោកបបល្ងាចលក់នៅកពឹសជៀនយប់ណែទៅចាប់ចម្រិតតាអរគុណបាទណែលក់កពឹសជៀនឲ្យចឹងណាបាទជ្រាបអអ្នកបងអាយុប៉ុន្មានហើយខ្ញុំ65អូកុំហៅអ្នកបងប្អូនខ្ញុំបើក3 4ឆ្នាំហ៎បាទខុសអស់បាទនឹងហើយបាទអរគុណបងប្អូនអរគុណបងមានចាចាតែខែ12ថ្ងៃទី14ឆ្នាំ2022នៅភូមិថ្មីនេះណែអ្នកបងអនអបអូនស្រីលក់កពឹសជៀនបងប្អូនត្រូវការព្រឹកលក់បបសាមជោគល្ងាចលក់កពឹសជៀនបើបងប្អូនចង់កំបង overnight បាទតាក់ទងជាមួយខ្មែរក្រហមនឹងជូនឲ្យក៏ជំរាបដែរមានម្ទេសរ៉ូទីអំបិលម្ទេសរ៉ូទីហ្នឹងគេមានដាក់នៅហៃហៃប៊ីអញ្ចឹងណាបាទហៃប៊ីរ៉ូទីអីនឹងដាក់ម្ទេសដាក់ម្សៅស៊ុបស្ករអត់មានអំបិលទេអត់មានអំបិលទេបាទហ្នឹងហើយបាទបាទអរគុណបាទចាអរគុណជ្រាបលាបាទអរោពាកលាមិនឃើញទៀតមកពីឃើញមកទេវាហិលពេកវាចង់បាស់ជើងបាទអរគុណជារៀបលាណាតើ